តាក់ទងនឹងករណីបឹងទន្លេសាបកាលពីសន្និបាតបូកសរុបការងារឆ្នាំ2023របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីខែ1ខ្ញុំបានដាក់គោលការណ៍រឿងនេះដោះវាអត់ខុសពីរឿងផ្សេងទេគឺត្រូវកំណត់នយមការកំណត់ភូមិឲ្យបោះបកគោលឲ្យច្បាស់ពលរដ្ឋាភិបាលមានភារកិច្ច2ទី1កតាបកិច្ចចំពោះប្រជាពលរដ្ឋដែលនៅជាក់ស្ដែងនៅកន្លែងនោះជាពិសេសអ្នកដែលមានភូមិករនៅទីនោះយូរហើយដែលរដ្ឋាភិបាលសម្ដែងដែលជួកាត់តំបន់មួយឲ្យកន្លែងខ្លះបរិយាប្រជាពលរដ្ឋអាស្រ័យផលដែលមិនប៉ះពាល់ធ្ងន់ធ្ងរទៅដល់ប្រព័ន្ធអេកូឡូស៊ីប្រព័ន្ធជីវៈចម្រុះនៃបឹងទន្លេសាបយើងអាចផ្ដល់សិទ្ធិជូនប្រជាពលរដ្ឋមានសិទ្ធិនៅក្នុងការអាស្រ័យផលដើម្បីគាត់បានផលចំណូលមួយចំនួនតែមិនបំផ្លាញអេកូឡូស៊ីប្រព័ន្ធជីវៈចម្រុះធនធានត្រីសម្រាប់ប្រជាពលរដ្ឋរាប់លានអ្នកទៀតហើយតំបន់3គឺជាតំបន់ដាច់ខាតដែលត្រូវការពារដាច់ខាតប៉ុន្តែតំបន់នេះបើឲ្យប្រជាពលរដ្ឋ100អ្នក1000អ្នកធ្វើការអ្នកនឹងបានចំណូលតែយើងអាចបំផ្លាញប្រព័ន្ធអេកូឡូស៊ីបឹងទន្លេសាបតើស្រុកខ្មែរយើងថ្ងៃក្រោយទៅយ៉ាងម៉េចត្រីយ៉ាងម៉េចយើងត្រូវទទួលខុសត្រូវអានឹងបាទបើសិនជាឲ្យគ្រប់កន្លែងទាំងអស់ពីណាក៏ធ្វើដែរតែយើងមិនអាចឲ្យធ្វើព្រោះធ្វើកសិកម្មប្រើជីប្រើអីវាប៉ះពាល់ឈូសឆាយព្រៃលិចទឹកចោលទាំងអស់អញ្ចឹងត្រីពងក៏លែងរួចខ្ទេចអស់នៅធនធានធម្មជាតិអញ្ចឹងរដ្ឋាភិបាលដៃមកខាងគិតផលប្រយោជន៍ប្រជាជនរាប់រយអ្នករាប់រយគ្រួសារដែលនៅក្នុងនោះដៃមកខាងគឺ7ដណ្ដប់លានអ្នកហើយបឹងទន្លេសាបនេះគឺមិនមែនថែសម្រាប់7ដណ្ដប់លានអ្នកទេបឹងទន្លេសាបនេះ7ដណ្ដប់លានអ្នកបច្ចុប្បន្នតែ20ឆ្នាំទៀតប្រជាជនខ្មែរអាចកើនឡើង30លានអ្នក20លានអ្នកយើងការពារបឹងនេះសម្រាប់ប្រជាជនខ្មែរទូទាំងប្រទេសមិនថាប្រមាណលានអ្នកនោះទេអញ្ចឹងយើងសូមឲ្យកិច្ចការងារនេះបានធ្វើហើយកិច្ចការងារនេះខ្ញុំសូមអរគុណហើយកោតសរសើរចំពោះអាយដាមសៃសំអាលដែលដឹកនាំក្រុមការងារចម្រុះអាយដាមថៅជេថាក៏ប្រធានអាជ្ញាធរទលីសាបរដ្ឋមន្ត្រីក្រសួងទុនទានទឹកអាជ្ញាធររដ្ឋបាលអាជ្ញាធររាជធានីខេត្តអាជ្ញាធរខេត្តទាំង6ជាប់មន្ត្រីពាក់ព័ន្ធទាំងអស់ដែលរួមគ្នាបោះបង្គោលហើយខ្ញុំសូមប្រាប់ថ្ងៃមុនគឺអាយដាមសៃសំអាលបានមករាយការណ៍ហើយគឺយើងបញ្ចប់ការបោះបង្គោលហើយខ្ញុំបានប្រាប់ហើយគឺគ្មានការកំណត់ឬកែសម្រួលព្រំដីទៀតទេបាទយើងធ្លាប់កែពីព្រំតំបន់3មកតំបន់1តំបន់3មកតំបន់2ហើយថ្មីថ្មីនេះយើងកែរាប់ម៉ឺនហិកតាទៀតដើម្បីឲ្យប្រជាជនមានសិទ្ធិពីតំបន់3មកតំបន់2យើងកែសឹងតែអស់ទៅហើយអញ្ចឹងនៅមានការស្នើសុំចង់កែអាតំបន់3តំបន់2ធ្វើអីទៀតអត់ទេត្រូវការពីសម្រាប់7ដល់10លាននេះគឺมันមានការកែប្រែតំបន់3មកតំបន់2ទៀតទេគឺត្រូវថែរក្សាឲ្យបានយើងគ្រាន់តែកែមកចង់80000ហិកតាកែពីតំបន់3មកតំបន់2និងតំបន់1 80000ហិកតាដើម្បីឲ្យប្រជាជនមានកម្មសិទ្ធិឬមួយមានសិទ្ធិប្រើប្រាស់ឥឡូវបើយើងកាត់រាប់សែនហិកតាទៀតសុំកាត់កាត់អត់ឈប់ទេតំបន់3មកតំបន់2ធ្វើតំបន់2ឲ្យសុំពង្រីកតំបន់2ទៅតំបន់3មកទៀតអញ្ចឹងគឺអត់ចប់អញ្ចឹងត្រូវតែហ៊ានអះកាត់មួយ
ដើម្បីផលប្រយោជន៍រួមហើយខ្ញុំសូមបញ្ជាក់ថាតំបន់3មិនមែនសម្រាប់អេដាមសៃសំអាលឬរំវត្តខ្ញុំទេខ្ញុំអត់មានគោលដៅទៅនៅធ្វើផ្ទះនៅក្នុងទេអត់មានសម្រាប់មន្ត្រីអាជ្ញាធរទន្លេសាបឬមួយអីទៅធ្វើកម្មសិទ្ធិទេគឺសម្រាប់ប្រជាជនខ្មែររាប់លានអ្នកសម្រាប់ប្រព័ន្ធអេកូឡូស៊ីសម្រាប់ប្រព័ន្ធជីវៈចម្រុះប្រព័ន្ធត្រីរបស់យើងនៅមានអនាគតវែងឆ្ងាយតទៅទៀតបាទអញ្ចឹងអ្នកដែលសង្ឃឹមថាយកនេះដើម្បីសុំហើយតំបន់2គឺកំណត់ព្រំកំណត់គោលការណ៍នៅក្នុងការប្រើប្រាស់ឲ្យបានគ្មានកម្មសិទ្ធិគ្មានការលក់ដូរទេសិទ្ធិប្រើប្រាស់អាចជួលពីរដ្ឋព្រោះដីនៅនឹងយើងប្រគល់ទៅឲ្យខេត្តខេត្តទាំង6មកបាទទទួលជាម្ចាស់ដីប្រើប្រាស់គ្រប់គ្រងឬមួយក៏ផ្ដល់សិទ្ធិឲ្យប្រជាជនអាស្រ័យផលតែមិនមានកម្មសិទ្ធិទេបាទអានេះខ្ញុំសូមបញ្ជាក់ឲ្យច្បាស់កៃលូចាំមើលអត់មើលកៃលូខ្ញុំអនុញ្ញាតឲ្យកាត់100,000ហិកតាទៀតពីតំបន់3ឲ្យអត់ទេគឺយើងអស់ហើយពីមុនបោះឆ្នោតលើកមុន2022នោះកែស្រួលមកដល់នេះ80,000ហិកតាដែលពីមុនធ្លាប់តែជាតំបន់សម្រាប់ត្រីពងសម្រាប់អីតែឥឡូវយើងគិតថាការប្រែប្រួលជីវសាស្ត្រកែប្រួលភូមិសាស្ត្រកន្លែងនឹងក៏វាលែងជាជីវៈចម្រុះហើយយើងយកឱកាសនេះដើម្បីផ្ដល់សិទ្ធិផ្ដល់ឱកាសជូនប្រជាពលរដ្ឋជាពិសេសអ្នកដែលមានភូមិករនៅក្នុងនោះតាំងពីយូរវែងហើយត្រូវកាត់ចូលនៅក្នុងតំបន់3សម្ដេចតេជោលោកមានប្រសាសន៍ចាក់កោវិស័យថាបើគាត់មានវត្តមានអីនៅក្នុងតាំងពីបរមបរានហើយកាត់ជាតំបន់1ឲ្យកម្មសិទ្ធិទៅកន្លែងខ្លះតំបន់3មកតំបន់1តំបន់3មកតំបន់2សិទ្ធិប្រើប្រាស់ប៉ុន្តែខ្ញុំសូមប្រកាសបញ្ជាក់ឲ្យច្បាស់ក្រោយពីបោះបកគោលនេះហើយគឺមិនមានការកែសម្រួលព្រំទៀតទេគឺយើងត្រូវតែថែរក្សាដើម្បីផលប្រយោជន៍ទាំងអស់គ្នាបាទហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងហើយការគិតគូរពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋត្រូវរកវិធីសាស្ត្រជួយគាត់បាទជួយធ្វើពិពិតកម្មការពឹងផ្អែកទៅលើបឹងទន្លេសាបទៅពឹងផ្អែកទៅលើចំណូលផ្សេងផ្សេងកសិករយើងទូទាំងប្រទេសឥឡូវគេមិនពឹងលើកសិកម្មទៀតទេកន្លែងខ្លះនៅតែកែវទៅមើលគាត់ពឹងទៅលើឧស្សាហកម្មកូនចៅមកធ្វើការយកចំណូលយើងត្រូវរកវិធីបង្កើតចំណូលទៅឲ្យប្រជាពលរដ្ឋជាប្រវត្តិនៅខេត្តទាំងអស់នោះដោយមិនចាំបាច់ប្រើប្រាស់ដីធំតែប្រើប្រាស់ដីតូចតែបង្កើតចំណូលច្រើនប្រជុំថ្ងៃមុនអាដាមអភិបាលខេត្តកំពង់ឆ្នាំងក៏បានលើកលទ្ធភាពក្នុងការរៀបចំកន្លែងខ្លះដែលយើងគ្រប់គ្រងទៅជាតំបន់ឧស្សាហកម្មបង្កើតតំបន់សេដ្ឋកិច្ចពិសេសយកអ្នកនៅកន្លែងនោះរាប់ម៉ឺនរាប់ពាន់អ្នកបង្កើតចំណូលឲ្យគាត់អញ្ចឹងយើងអាចជួយទាំងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរួមនឹងអានឹងហើយបានយើងធ្វើផ្លូវធ្វើស្ពានធ្វើស្ពានឆ្លងកាត់ទន្លេសាបពីកំពង់ធំមកកំពង់ឆ្នាំងហើយយើងធ្វើផ្លូវ50សេបង្កើតតំបន់សេដ្ឋកិច្ចពិសេសបង្កើតតំបន់ផោះភៀកកម្មនៅបាទលើកំពង់លែងនៅអីហ្នឹងគឺដើម្បីយើងជំរុញប្រជាពលរដ្ឋដែលពីមុនក៏អត់មានរោងចក្រអត់មានអីគាត់រស់នៅនឹងពឹងផ្អែកទៅលើកសិកម្មប៉ែទឹកស្រកធ្វើឥឡូវគាត់លែងហើយគាត់មកធ្វើការងារនេះដែលមិនចាំខែទឹកឡើងទឹកស្រកទៀតទេកាលមុនខែទឹកឡើងគាត់ធ្វើអេតបានគាត់ធ្វើរីសែតអីខ្លះអញ្ចឹងគឺបើសិនជាត្រីនឹងមានបញ្ហាគាត់លំបាកខែប្រាំងគាត់ធ្វើស្អែឥឡូវគឺយើងប្រវល់មកធ្វើជាតំបន់ឧស្សាហកម្មនៅកន្លែងណាជិតកន្លែងនោះដែលមិនប៉ះពាល់តំបន់ដែលយើងការពារបង្កើតការងារជូនប្រជាពលរដ្ឋនេះហើយជាយុទ្ធសាស្ត្ររបស់យើង
យើងត្រូវប្រែក្លាយប្រភពនៃចំណូលរបស់ប្រជាពលរដ្ឋដើម្បីការពារបរិស្ថានតលតរចំណូលប្រជាពលរដ្ឋឲ្យគាត់បើគាត់មិនឲ្យគាត់អានឹងនៅប្រទេសផ្សេងៗដូចនៅកូឡុំប៊ីនៅអាម៉ាហ្សុននៅអីគេថាបើមិនឲ្យប្រជាជនកាប៉ៃអាម៉ាហ្សុនតើតរប្រភពចំណូលផ្សេងទៀតឲ្យគាត់បើចង់ឲ្យគាត់មិនចាំបាច់ទៅលើពឹងទាំងស្រុងទៅលើកសិកម្មនៅព្រៃអាតំបន់លិចទឹកនេះទេយើងហោបកកើតតំបន់ឧស្សាហកម្មនៅចិត្តនោះនឹងហើយដែលយើងឈ្មោះឈ្មោះធ្វើផ្លូវ50សេធ្វើស្ពានភ្ជាប់ទន្លេសាបមកទន្លេមេគង្គអត់ទន្លេសាបមកពីកំពង់ធំមកកំពង់ឆ្នាំងហើយយើងកំពុងរៀបចំនៅតំបន់សេដ្ឋកិច្ចពិសេសទាំងកសិឧស្សាហកម្មស្វាយចន្ទទីអីទៅបដិបត្តិនោះទៀតទីទៀតប្រេជីហ្វូណនធ្វើបាននឹងបកកើតសកម្មភាពសេដ្ឋកិច្ចនៅខាងក្រោមនេះបាននឹងហើយជាយុទ្ធសាស្ត្រនៅក្នុងការជួយប្រជាពលរដ្ឋនៅជំនាញបឹងទន្លេសាបផ្ដាល់ដីផ្ដាល់លទ្ធភាពគាត់ទៅតែតាមទាំងនោះគឺទៅផ្ដាល់នៅប្រភពនៃបកកើតចំណូលព្រោះបើយើងមិនធ្វើអញ្ចឹងទេយើងទៅអត់រួចទេដីមានតែប៉ុណ្្នឹងតិចទៀតប្រជាពលរដ្ឋកើនឲ្យគាត់រស់នៅលើអត្រីស្រីនិយាយតែដឹកមិនអីស្រូវ1ហិកតា3ហិកតា5ហិកតាអត់កើតទេតិចទៀតកូនគាត់ធំ8កោសាមិនអាចឲ្យនៅបានទេចឹងយើងត្រូវរុញហើយវាស្របជាមួយនឹងការធ្វើពិពិធកម្មសេដ្ឋកិច្ចរបស់យើងផងដែលយើងប្រែក្លាយពីកសិកម្មទៅកសិឧស្សាហកម្មទៅឧស្សាហកម្មកម្រិតស្រាលដោយកាត់ដេរវាយនៈភ័ណ្ឌឥឡូវទៅតឡើងរថយន្តតឡើងអីបាទតិចទៀតយើងមាននាំចេញខ្ញុំតាន់ប្រកាសហើយខ្ញុំទុកឲ្យក្រសួងពាណិជ្ជកម្មធ្វើថ្ងៃមុនគាត់ថាគាត់ដូរអាជីពហ្នឹងបាទតិចទៀតគាត់អត់នាំតែផលិតផលកសិកម្មតិចទៀតនាំគ្រឿងយន្តហើយគ្រឿងយន្តធំទៀតចាំពេលចេញចាំខ្ញុំប្រកាសឥឡូវនៅកកោអីកាលមុនគេហៅកន្លែងទៅហួរមកហួរពោធិ៍សាត់កំពង់ឈឹងហ្នឹងទៅហួរមកហួរបើទៅដល់បាត់ដំបងឬមួយម្ដងពេញតែម្ដងឥឡូវទៅជាកន្លែងកកោអីទៅកន្លែងអកសិឧស្សាហកម្មធំកន្លែង industrial បាទកំពង់ឆ្នាំងដូចគ្នាកំពង់ឆ្នាំងកាន់តែចិត្តពេញទៀតកំពង់ឆ្នាំងគឺជាខេត្តដែលងាយហួសបំផុតលើកលែងតែអ្នកទៅលេងឧដុង្គអញ្ចឹងតិចទៀតបង្កើតឧស្សាហកម្មនៅក្នុងច្រើនហើយឯដំសវណ្ណរិទ្ធមកហ៎ណែគាត់មានគំនិតច្រើនប្រែក្លាយជាតំបន់ tourism eco ស្អីស្អីហ្នឹងបង្កើតទៅនឹងឲ្យច្រើនបាទប្រែក្លាយដីមហិតាធ្វើស្រែបានប្រមាណតោន10ហិកតា100ហិកតាថាមហិតា5តោនចុះ100ហិកតាបានតែ500តោនទៅជាកន្លែងតំបន់សេដ្ឋកិច្ចពិសេសដែលបង្កើតការងាររាប់ពាន់រាប់ម៉ឺនយកលុយរាប់ពាន់លានចូលខេត្តបាទនេះហើយដែលយើងត្រូវធ្វើបាទនឹងហើយការពៀបរិធានការពៀទុនធានបឹងទលេសាបមិនមែនត្រឹមតែកំណត់ zone ទេតែត្រូវរើពិពិធកម្មនៃប្រភពសេដ្ឋកិច្ចជូនប្រជាពលរដ្ឋរួមទាំងការបង្កើតកសិឧស្សាហកម្មនិងឧស្សាហកម្មនៅទីនេះឲ្យបានច្រើនតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធតបជាប់និងលើកទឹកចិត្តទៅលើការវិនិយោគឲ្យបានច្រើននេះដែលយើងត្រូវធ្វើបាទហើយខេត្តទាំង6ជុំវិញទលេសាបតែម្ដងកំពុងធំឃើញម្សិលមិញសូមគោការខ្ញុំខ្ញុំសញ្ញេថ្ងៃមិញមិនថ្ងៃបាទនេះមកទេអាបាល់ខេតសូមបង្កើតតំបន់ឧស្សាហកម្មស្វាយចន្ទទីបាទខ្ញុំឯកភាពដីរបស់រដ្ឋនៅនោះយើងទៅបង្កើតយើងបង្កើតហ្នឹងមិនមែនតែឲ្យឯកជនទេដីហ្នឹងគឺត្រូវតែរដ្ឋដដែលរដ្ឋចេញដីឯកជនចេញទៅធ្វើរួមគ្នា
បង្កើតតំបន់កសិឧស្សាហកម្មស្វាយចន្ទទីនៅកំពង់ធំបង្កើតប្រជាជនដែលនៅតំបន់3ហ្នឹងតំបន់អីហ្នឹងឈប់ធ្វើស្រែហ្នឹងទៅមិនបាច់ពឹងទៅធ្វើការនៅទីនោះបានការងារពី10ខែបាទនេះគឺជាអ្វីដែលខ្ញុំធ្វើហើយខ្ញុំជំរុញគ្រប់ខេត្តទាំងអស់អភិបាលរាជធានីខេត្តទាំងអស់គឺបាទធ្វើការបាទខ្ញុំឃើញចេញទៅសុំកោការខេត្តតកែវខេត្តកំពង់ស្ពឺខេត្តអីសុំទៅជួបនៅក្រៅចោះចាស់ទាញមកដាក់នៅខេត្តខ្លួនទៅដើម្បីយើងបានផលចំណេញគ្រប់កន្លែងទាំងអស់មានជាកន្លែងតំបន់ឧស្សាហកម្មតំបន់កសិឧស្សាហកម្មប្រែក្លាយសេដ្ឋកិច្ចបុកបាត់យើងបាទអញ្ចឹងការពឹងផ្អែកជីវភាពរស់នៅដែលថាត្រូវទៅធ្វើនៅតំបន់3ហ្នឹងក៏លែងមានសម្ពាធតំបន់ពីរកលេសពីថ្ងៃក្រោយយើងគ្រប់គ្រងបានតាមរយៈការបង្កើតប្រភពចំណូលផ្សេងជូនប្រជាពលរដ្ឋរបស់យើងហើយសូមឲ្យអ្នកដែលមានសិទ្ធិធ្វើការនៅតំបន់ពីរខ្ញុំសូមឲ្យគោរពក្រមនៃការប្រតិបត្តិផងឥឡូវគោលការណ៍បន្ទាប់ក្រោយពីកំណត់ព្រំនេះគឺឲ្យកំណត់គោលការណ៍លក្ខខណ្ឌនៃការប្រើប្រាស់ដីធ្វើកសិកម្មក៏ធ្វើប៉ុន្តែត្រូវមានព្រំដែនកំប្រើជីប្រភេទណាកំប្រើស្អីប្រភេទណាដែលខួតដែលអាចបំផ្លាញជីវៈចម្រុះឬមួយបំផ្លាញដីអាហ្នឹងយើងត្រូវជោគរស់ទាំងអស់គ្នាបើយើងធ្វើមិនស្រួលខូចដីយើងទឹកឡើងមកគឺសម្លាប់អាជីវៈចម្រុះទាំងអស់អាត្រីក៏នៅបានអីក៏បានអញ្ចឹងសូមបាទកូការនេះយើងនឹងអនុវត្តយើងនឹងចេញកូការនេះហើយយើងនឹងអនុវត្តឲ្យបានមើលបាត់យើងមិនខ្លាចអនុវត្តច្បាប់នៅក្នុងកិច្ចការងារនេះទេកន្លងទៅ ACU បានចាប់អនុវត្តច្បាប់ចាប់ដាក់គុកប្រវត្តិរួមទាំងដោយអភិបាលរងស្រុកអីផងនៅក្នុងខេត្តក៏មានដែរមន្ទីររដ្ឋបាលអីដែលពាក់ព័ន្ធយើងមិនចង់ទៅអភិក្រមក្នុងការវះកាត់ទូទីប៉ុន្តែបើមិនចាំបាច់ហើយបើចាំបាច់គឺត្រូវអាបួនមុនឆ្លោះកញ្ចក់ដោះក្អែងូតទឹកព្យាបាលខ្លួនឯងទៅតែបើសិនមិនអញ្ចឹងទេយើងត្រូវតែអនុវត្តគោលការណ៍ដៃម្ខាង1000នាក់ដៃម្ខាង100នាក់ដៃម្ខាង10នាក់ដៃម្ខាងការពាររាប់លាននាក់ផលប្រយោជន៍សម្រាប់ទាំងអស់គ្នាខ្ញុំរីករាយថាបាល់មិនមែនសบายចិត្តនៅក្នុងការចាប់ចោលមនុស្សឬមួយចោតប្រកាន់មនុស្សទេប៉ុន្តែយើងត្រូវយល់ពីកតាបកិច្ចទាំងអស់គ្នាក្នុង14ក្នុង15ខែនេះយើងការអនុវត្តអភិក្រមទី5នេះយើងបានធ្វើច្រើនហើយនៅច្រើនវិស័យកន្លែងខ្លះមានចេញតាម Facebook ទៅធ្លាយចេញទៅយើងមិនចង់ត្រូវផ្សព្វផ្សាយធ្វើអីទេកន្លែងខ្លះក៏មានឲ្យដឹងមិនខ្វះប្រធានមន្ទីរមួយចំនួនទៅបដូរចេញមកដកចេញមកដើម្បីដាក់អ្នកផ្សេងមន្ទីរច្រើនណាស់អនុប្រធានទីស្អីស្អីផ្សេងផ្សេងថ្ងៃមុននៅតកែវមួយរឿងរដ្ឋបាលអីចាប់ ACU សុំកូកាណែនាំអត់រៀងតែបណ្ណៃនាំរៀងមានតែទឹកទុកចឹងនាំឲ្យចេះឥទ្ធិពលដល់អ្នកផ្សេងបាទ
មែនជាការគម្រាមទេប៉ុន្តែជាការដែលត្រូវធ្វើហើយមិនធ្វើដើម្បីការពៀផលប្រយោជន៍កប៉ៅខ្ញុំទេខ្ញុំគ្មានផលប្រយោជន៍អីក្នុងបឹងទលេសាបនឹងទេក្រៅពីកាតព្វកិច្ចក្នុងការការពារធានាតុល្យភាពរវាងអ្វីដែលប្រជាពលរដ្ឋត្រូវការរស់នៅជាមួយនឹងអ្វីដែលយើងត្រូវការការពារធនធានធម្មជាតិដើម្បីផលប្រយោជន៍រួមទាំងអស់គ្នាហើយកាតព្វកិច្ចក្នុងនាមជាប្រមុខរដ្ឋាភិបាលត្រូវតែហ៊ានស្វះកាត់ហើយក្រសួងស្ថាប័នទាំងអស់ក៏អនុវត្តគោលការណ៍ដូចគ្នានេះតាក់ទងបឹងទលេសាបតាមអនុវត្តឲ្យបានមកចិត្តឥឡូវវាស់វែងដឹងហើយពីមុនយើងនៅវាស់វែងធ្វើការមិនទាន់ដឹងព្រមច្បាស់លាស់ឥឡូវកំណត់ព្រមច្បាស់ហើយត្រូវធ្វើការចុះផ្សព្វផ្សាយឲ្យប្រជាជនបានដឹងត្រូវកំណត់គោលការណ៍លក្ខខណ្ឌឲ្យបានច្បាស់ថាតើតំបន់នេះអាចធ្វើអីមិនអាចធ្វើអីតំបន់1ធ្វើអីធ្វើអីតំបន់2ធ្វើអីតំបន់3ហាមយ៉ាងម៉េចឲ្យស្របទៅតាមតក្កភាពជាក់ស្ដែងនៅលើដីឯកភាពគ្នាហើយត្រូវធ្វើនេះគឺជាកិច្ចការចាំបាច់